សាសនាឬព្រះពុទ្ធសាសនាតែដាក់នៅលើសក្ការៈបូជាដើម្បីថាទន់ធូបឬមួយរំលឹកគុណផ្សេងៗឲ្យមកកាន់ខ្នងរងមុខពេលធ្វើបាទសឹកថាពេលប្រគួតតែក្រឡាខោថៃក៏មានគេហៅថាមូលដ្ឋានប៉ះថាទាំងការប្រគួតថ្នាក់ជាតិអន្តរជាតិគឺមានប្រគួតពាក់ក្បាលគេដោយសារបាទនិយាយទៅបើការកេលួចក៏មិនលួចដែរបាទគាត់មានបាទតាមការឆ្នៃប្រឌិតរបស់គាត់ដែរបាទទាំងទស្សនៈការប្រកួតបើទៅចែកពីនេះពីនោះច្រើនទៅដល់ណាដល់ណីបាទបងប្អូនអាស្ជាស្រ័យផងដែរសម្លឹងគោដៅតត់ឆ្វេងបន្តិចរបស់ប្រាប់បាទប្រាប់ហើយមកយើងឈុតសេរីវ័នថងបាទប្រាប់ហើយនេះកាលពីថ្ងៃទី25ខែ1 2020នេះគាត់ចាញ់កីឡាករបាងកញ្ញាឡាបន្ទុកគាត់ស្ដាច់ចន្ទល់ក្រមរបស់សេរីវ័នថងល្អណាស់ប្រាប់ហើយងើបឡើងសើចថាអត់បញ្ហាបាទไม่มีបញ្ហាไม่มีបញ្ហាតែយ៉ាងណាវ័នថងថាអត់បញ្ហាមិនបញ្ហាសំខាន់បាយថែមទៀតเกียงๆไปเติ๊ดตอดถ្វែងนะบ่ปราบไทรีลงยังราอึดกับฤทธิ์ถอยบ่ติ๊ดดำใบสำลักมือบ่ใจเตะในการประกวดในทั้ง2มือเลื้อมือกราบสำลักยิงรับฉอกฉมอกถ្វែងสนาม1นะบ่ปราบไทรีฉอกถ្វែងนะบ่วันทองเลือข้าวบ่ติ๊ดเนี่ยบ่ติ๊ดบ่าสำคัญการมือแบบบ่านิยายแบบขยมเด้สรุลนิยายវាបាក់ជាការវាយវាយវិញគឺបាក់មែនទេគាត់ក្រោមន្តីរបស់វ៉ាន់ថងហើយប្រាប់ផៃរីគាត់គោះជើងថាដាក់ថែមទៀតមកបាទថែមទៀតមកគាត់ទ្រាំបានអញ្ចឹងវ៉ាន់ថងដាក់ថែមទៀតដាក់លោកខ្លួនល្អណាស់មួយដៃស្ដាប់នេះល្អមែនមែនទេវ៉ាន់ថងហើយបន្តិចហើយតិចតិចតែញាក់តិចតិចញាក់ញាក់ទាត់ស្ដាប់របស់វ៉ាន់ថងធ្ងន់ធ្ងន់ដាក់ហើយតាត់ឆ្វេងនេះប្រងតាត់កាត់ឆ្វេងរបស់ប្រាប់ហើយរីតាត់ជើងក្រោមជាបន្តទៀតតាមពីរបាទពីរជើងហើយបើសិនជា3ជើងខាងក្នុងមួយទៀតថែមខាងក្រៅមួយទៀតគិតបិទជាគុណធនៈដែរវត្ថុគាត់ប្រើបច្ចេកទេសយុទ្ធសាស្ត្រកាត់ខាងខាងទេព្រោះថាឈើពេលណាដែលជើងកាត់តែម្ខាងគឺអត់ទាន់រលំទេតែបើកាត់បានសងខាងគឺអាចរលំលឿនលឿនតាត់តើលោកទៅគាត់ចាប់ទឹកវ៉ាន់ថងធ្វើតែម្ដងដាក់ដល់ឆ្នាំរដ្ឋមន្ត្រីដល់ប្រគូកាជូ2អរគុណដល់ទឹកកម្មេដល់កំប៉ងអរគុណដល់មីស្ទីនមយុតិសោទស្សនាការប្រគួតជាបន្តបេក្ខភាពដណ្ដើមប្រាក់លានរបស់ខារបាវទឹកទី2គុណខ្មែរឈុតសេរីវ៉ាន់ថងកីឡាករថៃប្រាប់ផៃរីលោកញ៉ាកដាគឺលោកអិនកាមេរ៉ុនចូលដល់ស្ដាប់បោះឆ្វេងជង្គង់ស្ដាប់ជង្គង់សងទៅមកជង្គង់ប្រាប់ផៃរីតោះមុខបាទលើខោបន្តិចញាក់ចែងបន្តិចទាត់ក្រោមវ៉ាន់ថងវ៉ាន់ថងមិនសមមិញគាត់បាទមកខ្លឹងគីឡូមិនតាន់ទេដោយសារគាត់ជាប់ប្រឡងមីធើមនៅឯសកលវិទ្យាល័យពៀលបរាយនៅឯខេត្តបាទបាត់ដំបងបាទដូច្នេះគាត់ប្រឡងមីធើមហើយគាត់ឡើងមកបន្តតែយ៉ាងណាគាត់អាចប្រកួតបានបាទយល់ពីអារម្មណ៍ការសិក្សារបស់បងអូនមកកាលខ្ញុំនៅរៀនដូចគ្នាផងដែរហើយសុកហើយសុកឡើងលោកភីច្រើនអត់ទៅបានបាទពេញម៉ោងប្រហែលទេញ៉ៃបន្តិចទាត់ឆ្វេងរបស់ប្រាក់ផៃរីទាត់ស្ដាប់ជើងក្រោមជាបន្តទាត់ឆ្វេងសងកែកមុខឆ្វេងកែកឆ្វេងជាបន្តរបស់វ៉ាន់ថងតែប្រាក់ផៃរីលើកបន្ទួលវ៉ាន់ថងរាក់ដើម្បីបំផន់ស្មារតីរបស់វ៉ាន់ថងថាគុំចេះតែហ៊ានកម្លាំងគាត់ខ្លាំងណាស់វ៉ាន់ថងប្រើកែកមុខហើយកែកព្រះមេលាទាត់ដាច់ជើងក្រោមរបស់វ៉ាន់ថងបន្តខ្វាយរុញចេញរបស់វ៉ាន់ថងដាល់ដងខ្លួនរបស់វ៉ាន់ថងទាត់ដាល់ដងខ្លួនរបស់វ៉ាន់ថងបុកកែងស្ដាប់វ៉ាន់ថងល្អណាស់តែប្រាប់ហើយនឹងដាល់ចូលទាត់បានធម្មតាដូកែងជាមួយនឹងសមុទ្រជើងញាក់មកឆោតដាល់ដងខ្លួនរបស់វ៉ាន់ថងដាក់ទៅបុកវ៉ាន់ថងទាត់កាត់របស់ប្រាប់ហើយរីទាត់ស្ដាប់វ៉ាន់ថងចាក់ជើងរួមជង្គង់ប្រាប់ហើយរីជង្គង់ពូពូពូជង្គង់ប្រាប់ហើយរីបង្វិលរបស់ប្រាប់រីចាក់ជង្គង់របស់ប្រាប់ហើយរីតែវ៉ាន់ថងនៅពីលើវិញ right
ពុកជាបន្តញាក់ប្រកតកាត់បាត់ថងរងឱកាសតាលងខ្លួនមើលតាលងខ្លួនបាត់ថងទង្គុកកាត់របស់ប្រាប់ហៃរីទង្គុកភ្វេងបាត់ថងទង្គុកភ្វេងរបស់ប្រាប់ហៃរីទាត់ស្ដាំពុកកែងស្ដាំរបស់បាត់ថងទង្គុករបស់ប្រាប់ហៃរីបោតចាក់សោជាប់ព្រឹបអណែតទង្គុកទង្គុកបានដល់បាត់ជាប់គ្នាធ្វើឲ្យបកកាលលោកអ្នកឡាញញែកតោះលូនបាច់កែកតតកាត់របស់ប្រាប់ហៃរីញ៉ាក់ញ៉ាក់ញ៉ាក់តាលោកខ្លួនឆក់ឆ្វេងដងខ្លួនធាក់សងតាលោកខ្លួនរបស់វ៉ាន់ថងពុកកែកស្ដាប់របស់វ៉ាន់ថងបានល្អប្រាប់ហៃរីតោចូលធម្មតាធាក់ទុកដាក់ស្ដាប់ឆ្វេងកែករបស់ប្រាប់ហៃរីជង្គង់វ៉ាន់ថងបង្វិលបង្វិលតោចង្គង់របស់ប្រាប់ហៃរីជង្គង់របស់ប្រាប់ហៃរីជង្គង់ទៅមករឹបជាប់ធ្វើកាត់ធ្វើអត់កើតលោកអ្នកណាញែកមកកណ្ដាលលោកអូបរិយាបកម្លាំងថារបើនៅតស៊ូដ៏អស្ចារ្យញ៉ាក់ទាត់ក្រោមបាត់ថងទាត់ឆ្វេងសងមកវិញរបស់ប្រាប់ហៃរីទាត់ឆ្វេងរបស់បាត់ថងបោះទៅគុកដាក់ឆ្វេងថែមឆ្នាំចាប់ទឹកមកវិញកែងរបស់បាត់ថងពូតពូតពូតជង្គង់អត់បានជង្គង់ផារ៉ាបៃជង្គង់បាត់ថងលើកស្រាសាដើម្បីការពារជង្គង់ប្រាប់ហៃរីលោកអ្នកកណ្ដាលញែកអត់ខែមរិទ្ធញែកមកកណ្ដាលចូលបុកកែងឆ្វេងមិនដល់ក្រុងទាត់ឆ្វេងក៏មិនបានសម្រេចរបស់ប្រាប់ហៃរីទល់ដៃតាឆ្វេងទាត់ឆ្វេងសងដាក់ស្ដាប់ដងខ្លួនរបស់ផ្លាត់ថងបុកកែងស្ដាប់របស់ប្រាប់ហៃរីពោចកេះចាក់ជង្គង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 ់មិនបានល្អហើយជាប់គ្នាជាប់លោកយ៉ាងណាញែកដើម្បីងាយស្រួលក្នុងការប្រកួតជាបន្តទាត់ជើងក្រោមបាត់ថងជាបន្តឆក់ឆ្វេងទាត់ឆ្វេងសងទាត់ឆ្វេងជាខ្លួនអ្នកទាត់ឆ្វេងរបស់ប្រាប់ហៃរីទាត់ស្ដាប់បាត់ថងដាក់ស្ដាប់ប្រាប់ហៃរីកែងឆ្វេងអត់ប្រសិទ្ធភាពជង្គង់មកវិញជង្គង់រៀងខ្លួនពោតពោតពោតជង្គង់ប្រាប់ហៃរីកែងរបស់បាត់ថងជង្គង់រៀងខ្លួនជង្គង់ពោតតកែទៀះដួលបានសម្រាប់អត់ដួលបាន 100% ពីរដួលរៀងខ្លួនលោកយ៉ាងណាញែកអន្តរាគមដើម្បីងាយស្រួលក្នុងការប្រកួតជាបន្តប្រាប់ហៃរីដើរចូលជាបន្តជើងក្រោមរបស់វ៉ាន់ថងឆក់ឆ្វេងរបស់វ៉ាន់ថងឆក់ឆ្វេងវ៉ាន់ថងគាត់ឆ្វេងរបស់ប្រាប់ហៃរីតាក់ស្ដាប់ដងខ្លួនរបស់វ៉ាន់ថងស្ដាប់របស់វ៉ាន់ថងទង្គុកឆ្វេងទង្គុកសងទៅមកទង្គុកវ៉ាន់ថងទង្គុកប្រាប់ហៃរីញ៉ែញ៉ែញ៉ែគាត់ឆ្វេងវ៉ាន់ថងឆក់ដាក់បោះឆ្វេងចាប់កេះជាប់ទៀះដួលអត់ដួលទង្គុកវ៉ាន់ថងទង្គុកវ៉ាន់ថងខ្លីខ្លីលោកអ្នកកណ្ដាលអិនខេមរិតញ៉ែកណ្ដាលងាយស្រួលប្រកួតប្រាប់ហៃរីអត់ទៅណាឆ្ងាយទេដល់ចូលលឿនលឿនវ៉ាន់ថងក៏អត់ទៅណាឆ្ងាយដែររងចាំការចូលមករបស់ប្រាប់ហៃរីដូចគ្នាទាត់ក្រោមចាប់ជើងបោះគុកជង្គង់រៀងខ្លួនពូពូចាក់សោរៀងខ្លួនកែងគាស់របស់ប្រាប់ហៃរីជង្គង់ទៅមកជុកកែងរបស់វ៉ាន់ថងប្រាប់ហៃរីដល់ចូលដល់ស្ដាប់របស់វ៉ាន់ថងទាត់ក្រោមរបស់វ៉ាន់ថងជង្គង់ទៅមកទាត់មុខចាក់ជង្គង់អត់បានទេទល់ជង្គង់ជាប់របស់វ៉ាន់ថងចាក់ជង្គង់ទាត់ចាក់ពីលើចុះក្រោមតែមិនថ្វៃទេលោកអ្នកកណ្ដាលអន្តរាគមមកកណ្ដាលព្រោះថាវ៉ាន់ថងជាយើងខ្ទាស់ប្រាប់ហៃរីជាយើងវាយដូចពីសេរីដូចជាយើងវាយទៅលើបាទជុកបាក់ខេមរ៉ាទៅចូលពុកកែឆ្វេងរៀងខ្លួនតែវ៉ាន់ថងដាក់ដល់មុនទាត់ឃើញទាត់ក្រោមរបស់វ៉ាន់ថងតោតគួងមកប្រាប់ហៃរីចប់ទឹកទី3បាទទស្សនការប្រកួតជាបន្តទឹកទី4ការប្រកួតដណ្ដើមប្រាក់លានរបស់ខារ៉ាបាវចូលដល់ភ្លាមបាទប្រាប់ហៃរីចូលដូចបោះចង្គង់ចូលទៅក្នុងទីផ្ដួលរបស់ប្រាប់ហៃរីវ៉ាន់ថងនៅពីក្រោមតែងើបឡើងលឿនលឿនទាត់ឆ្វេងបោះឆ្វេងរបស់ប្រាប់ហៃរីចង្គង់របស់វ៉ាន់ថងបូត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 ធ្វើអីអត់កើតធ្វើអីមិនកើតលោកយ៉ាងណាញែកញែកទាត់ឆ្វេងរបស់ប្រាប់ហៃរីបោះចង្គង់កាត់ចង្គង់ខែមទៀតរបស់ប្រាប់ហៃរីបាត់ថងចាត់កែអោបដើម្បីសវត្ថភាពលោកយ៉ាងណាញែកមកកណ្ដាលបាត់ថងអត់ទៅទេទាត់ក្រោមបាត់ថងជង្គង់ប្រាប់ហៃរីអោបកែពង្វល់ជិះព្រួលរបស់ប្រាប់ហៃរីតែលោកយ៉ាងកណ្ដាលចាប់បណ្ដោយដួលដល់តា2ទេបាទញែកនៅនឹង2ដើម្បីនេះសិរប្រកួតជាបន្តទាត់ក្រោមបាត់ថងចាត់កែជាប់របស់បាត់ថងអោបជង្គង់ទល់របស់ប្រាប់ហៃរីប្រាអោបពីកេះជាប់ឱកាសជង្គង់ល្អរបស់វ៉ាន់ថងវ៉ាន់ថងអត់ទៅណាឆ្ងាយបាទធាក់ចៃរបស់វ៉ាន់ថងធាក់ចៃរបស់វ៉ាន់ថងដាក់ស្ដាប់វ៉ាន់ថងជង្គង់ជង្គង់របស់ប្រាប់ហៃរីជង្គង់ប្រាប់ហៃរីជង្គង់ប្រាប់ហៃរីជង្គង់ទាស់កកចាក់ចាក់ជាប់តែម្ដងរបស់ប្រាប់ហៃរី
Tiếp đỏ đỏ trên tam rồi prap hai đi thẹn trên bao văn thong thẹn trên bao văn thong chung cúc tiệc đua rồi bỏ prap hai đi nè đua bạn đi cùng cốt nặng này à đua bạn đi cùng cốt nặng này prap hai đi đào châu chạp bỏ chung cúc chạ sao chuốc chi đua chỉ mà to tiên rồi bỏ prap hai đi rồi văn thong đâu bị cào và prap hai đi cột đứt chặt tại mà đâu và đó โจไว้รบวันทองจุกุ้งปราบไพรีจุกุ้งวันทองจุกุ้งวันทองจุกุ้งวันทองสราสราจุกุ้งปราบไพรีตุลมาหน่อยวันทองด้วยก้าลงอย่างละอันแคมรินเงยปราบไพรีอัตนาชงายดีอัตนาชงายดีตามไปจวบตามไปลงไก่รบวันทองจุกุ้งปราบไพรีตีรุ่นกระดูกจะมาต่อดิษลงอย่างละเงยเงยมาจวบคนเดียวตามไปลงแต่ปราบไพรีตามเอาจบดาวเอาลื่นแต่วัดท้องก็มันจะยืดได้แต่ท้อยคือท้อยเตรียมตาเปี้ยนึ่งไก่จะท้องรอดเพย์วัดท้องจับยืดลูกปลาสกุลปลาปราภัยรีจุกกุ้งจุกกุ้งปราภัยรีปูนไตปูนเพย์มันปานก้าวต่อลูกอย่างนั้นก็เงยมาจบเนี่ยจบสายตะเวียนเงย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 ท้องดาวโจติดติดดาวโจตาไก่สตาร์วัดท้องตาสตาร์วัดท้องจับยังไงจับคอเอาคอรับตอนไหนจีนไปดูดูไปเลยน้องปราภัยได้ดูไปเลยวันทองจับตักตีบุญมาทุสนาการประกุดมาการดาวประเลี่ยมคาราบาลตักตีปราภัยตักปราภัยพรอดบุญมาเชิดเรวันทองแล้วก็ไทยปราภัยได้เลือกเป่าวันทองนี่คือจีบใจเต็มมวยได้มาดาวมันปราจึงตัวดูได้เลือกเป่าดาวไปใจเต็มได้มาลองดาวโจ้ป้อนจงกุ้งตัวจงกุ้งเอาไปแก้จุกกงมาปราภัยรีวันท้องมาปราภัยรีคือทำเอาไว้ชายไว้เว้คือก็มันยกใหญ่จะกดโจจับกับเกี้ยโดยมาหิมสไลยังคือก็มีแต่ดาวเลื่อนดาวสนามจุกกงมาปราภัยรีจับเอาครบครันจุกกงจุกกงเติมเมาส์โดนยังรักอินแคมเบรนเย่ตรวจอัดรถอันนั้นตรวจสอบปราภัยริเทียใจระบบปราภัยริตรวจคราวระบบวันทองจุกกุ้งจุกกุ้งวันจุกกุ้งจุกกุ้งจุกกุ้งวันทองลงอย่างนั้นเอ็นแฮมเบิร์ตเย่บางนั้นเรื่องข่าวมันได้ไก่สนามวันทองจุกกุ้งสนามจุกกุ้งสนามระบบปราภัยริจุกกุ้งสองเทียรูอัดรูจุกกุ้งปราภัยริเทียจะมาต่อทีปราภัยรีไขว่บันดาลแจกดูบันดาลแต่มาดูไปเลือปราภัยรีเอาจังเงือบบ้าโอ้นะก่อนมีเปรียบเทียงจึงก่อนจังเงือบไปเลือแต่บันท้องก่อนเมื่อปลางลืมก็ตกกล่าวจักสาวโอ้โหยิงบุกเวลบุกเวลบุกเวลบ้านออดบ้านนี่บันท้องเอาจะเกยจอบเลยเนี่ยจังเลือกตัวนาก็ประมาณจังเพื่อไอ้ก่อนก้าวลงอย่างนั้นก็ไม่ได้เงยเอาก้าวในซ้อนแต่ปุ้ยตีเยี่ยงตั้งใจบันน้องปราภัยรีดาวโจเทะเชิงตัวเทยไก่สนามอันต่อบุกบอลตัวบุกตัวบุกรับกับกอลบอลวันทองจุกกุ้งปราภัยรีเดี๋ยวปัญญากระดาษแฮมเบอร์เน็ตเง็กเง็กเดินแต่ตองจบตองจบเงยจิบันโตปราภัยรีอัตนาชงายไก่สนามวันทองไก่เทยวันทองจุกกุ้งปราภัยรีเอาจบจุกกุ้งจีจีจีอัตเตอร์เดออัตเตอร์ตัวนี้ดูที่นี่มาโดยอย่างนั้นเงยจิบันโตทิศเงยจิบันโตทิศถอยถอยถอยตัวกัดตาช่วยสนามตัวกล่าวระวันทองตาโจตาตัวเติมเมาตัวกล่าววันทองรู้จุกกุ้งเมาตาช่วยระวันทองจุกกุ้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 งเติมเมาโดยอย่างนั้นเอ็นแกรมเงยจะสอนแต่ตับปรับฟินดีจังกล่าวถึงตัดดีปราณีมาซาแบบมันวิ่งทีจะแต่ปนองต่อในนาทเฟอร์บานจงกรอดิมือว่ามันเคยในวิ่งทีจงกรอดก็จะเอากระจงกรอดได้ที่จะใกล้ชกจอบจอบตะตีปรำจากบนระดับพอลต้นสมเลงใส่โฮครั้งครั้งดอลกีฬาโกเตียงปีบาดฉลองกัดการประกวดเป็นปรำตะคณะกรรมการจ้ากรองปานปรอลปันตุจันชเนียดอยไอกระชันใจจุ่มเนี่ยบางตะเลกีฬาโกบงโกเคียวปราภัยดีพยานอ
បាទតតនេះខ្ញុំបាទក៏សូមគោរពអញ្ជើញលោកឈឿនសុផុតដែលជាតំណាងក្រុមហ៊ុនខារ៉ាវ៉ាល់បាទមកធ្វើការប្រគល់រង្វាន់ជាទឹកប្រាក់1លានរៀលបាទជូនដល់កីឡាករថៃនៅពេលនេះផងដែរបាទបាទសូមអបអរសាទរខ្លាំងៗ